សួរបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចទៅលើវីដេអូដែលខ្ញុំបានផុសកាលពីល្ងាចថ្ងៃពហុអំពីជ្រូកកណ្ដុរអាំងមួយឈុតតម្លៃ120ទម្ងន់3គីឡូឆ្អិនឬក៏យើងហៅថាឈុតគ្រួសារសម្រាប់ឈុតនេះគឺបងប្អូនអាចកក់បានយ៉ាងយូរត្រឹមតែថ្ងៃអាទិត្យចុងសប្តាហ៍នេះមានន័យថាល្ងាចថ្ងៃនេះហើយនឹងស្អែកពេញមួយថ្ងៃក្រោយហ្នឹងគឺខ្ញុំលែងមានຂະຫນាតនេះហើយនិយាយតាមត្រង់ទៅគឺខ្ញុំលក់ប្រហើយស្តុកទេបងប្អូនຂະຫນាតនេះគឺអត់មានទេតរតគៀកចូលឆ្នាំអត់មានទៀតចាប់ពីថ្ងៃច័ន្ទឡើងទៅគឺយើងមានតែຂະຫນាត4គីឡូឆ្អិនតម្លៃ150សម្រាប់ឆេងមេឃបងប្អូនណាអញ្ចឹងសូមបញ្ជាក់ឲ្យគឺខ្ញុំលក់តែត្រឹមថ្ងៃអាទិត្យនេះទេដោយសារຂະຫນាតនេះអត់អាចបើកសម្រាប់ថ្ងៃច័ន្ទឬក៏សប្តាហ៍ក្រោយទៀតទេនិយាយតាមត្រង់គឺអត់មានទេຂະຫນាតនេះអញ្ចឹងបងប្អូនដែលគាត់ត្រូវការអាចធ្វើការកក់បានតម្លៃ120នៅក្នុងឈុតហ្នឹងមានជ្រូកកណ្ដុរអាំងឆ្អិនរួចទម្ងន់3គីឡូមួយក្បាលបងប្អូនត្រូវការរសជាតិដើមក៏បានរសជាតិហឹរក៏បានមានទឹកជ្រលក់ពីររសជាតិទឹកសៀងមួយទឹកត្រីបុកមួយហើយជាមួយនឹងជ្រក់ឆាឆាវមួយប្រអប់ប្រហុកអង្ក្រងបន្លែរៀបចំស្អាតមួយប្រអប់ធំមាន free ដឹកទៅដល់ទីតាំងបងប្អូនទាំងអស់គ្នាមានតែ20ឈុតទេសូមបញ្ជាក់អញ្ចឹងបងប្អូនត្រូវការអាចធ្វើការកក់បានហើយសម្រាប់ free ដឹកគឺខ្ញុំ free ដឹកទៅដល់ទីតាំងបងប្អូននៅក្នុងក្រុងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។